សួស្តីអ្នកគ្នាជួបខ្ញុំមួយវីដេអូថ្មីបាទថ្ងៃនេះគឺថាខ្ញុំធ្វើ challenge ខ្លួនឯងគឺថាមកលេង Blox Fruit ពី level 1ដោយប្រើប្រាស់តែ fruit ទេគ្នាយើងតែគឺខ្ញុំសូម up ដៃ up អីដែរអញ្ចឹងគ្នាយើងប្រអីទុកឲ្យវាឡើងឈាមឬក៏ឡើង energy វានោះអញ្ចឹងគឺថាខ្ញុំចាប់ផ្ដើមពី level 1ហ្នឹងគឺថាខ្ញុំបានយក account ធំរបស់ខ្ញុំហ្នឹងដើម្បីមកចាក់ fruit account តូចរបស់ខ្ញុំមកចាំមើលតែវា random បាន fruit អីគេ OK នេះគឺថាខ្ញុំបានចូល account ធំរបស់ខ្ញុំហើយឥឡូវឲ្យគាត់ទៅចាប់ fruit ឲ្យយើងមួយទៅបាទជាមួយកដាតែលើហើយហើយមានអ្នកមកកោទៀតដល់កអើយបាញ់គ្នាពេញហ្នឹងតោះចាប់ fruit ឲ្យមួយមកចាំមើលតើបាន fruit អីគេគ្នាយើងបវលលឿនលឿនមកអើយកុំស៊ីម៉ោងពេកអើយសង្ឃឹមតើបាន fruit ល្អទៅគ្នាយើងខ្ញុំចង់តើបានមាន fruit មាន M1 លេងនេះចុយ flame គ្នាយើងអើយ fruit របស់អេ OK flame ក៏ flame មកអាហ្នឹងក៏ជា fruit ដែរមកអ៊ីងបាក់លេងទីហើយប្រអី flame អត់ M1 តោះ it មួយទៅបាទងាំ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  OK តោះយើងចាប់ផ្ដើមទៅ farm level របស់យើងតប្រុចគេថាមកដល់កន្លែងនេះគឺថាវាយ1 2 1 2បាញ់ភ្លើងសាអត់ M1 អញ្ចឹងខ្ញុំធ្វើការលេងដៃខ្លះឲ្យគ្នាយើងអើយព្រៃវាអត់ M1 អញ្ចឹងបាក់លេងខ្លះអញ្ចឹងសុំគ្នាអធិស្ឋានហើយបាទ level ត្រឹម level 10ហ្នឹងខ្ញុំឈប់ប្រើអាដៃហ្នឹងឲ្យគ្នាឥឡូវនេះគឺថាយើងបានឡើង level បាន5ហើយគ្នាយើងទោះមួយទៀតឡើងបាន level 8 9 8គ្នាយើងតោះយើង up តា fruit មកតោះទៅយក quest ដាក់ពឹមឡើង level 10ល្មមតោះយើងទៅកោះ Jungle ដើម្បីទៅ clear នៅកោះ Jungle ម្ដងហើយយើងបានមកដល់កោះ Jungle ហើយបាទទៅយក quest យកអីហើយចាប់ផ្ដើម farm level តឥឡូវនេះគឺថាខ្ញុំបាន level 14ហើយ level 17 18ហើយធ្វើការ up តា fruit មកអើយហិងតឹងទ្រូងតិច fruit អត់ M1 level 19 20តោះយើងទៅវាយមេម្ដងបាន level 20អីទៅ quest ទៅវាយមេម្ដងហើយមកដល់កន្លែងយក quest នេះគឺថាពងរើសនឹងយក quest អីញ៉ៃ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 ព្រៃខ្ញុំអត់ដែរធ្វើវីដេអូអញ្ចឹងវាមុនមកទេអញ្ចឹងបើសិនជាខុសឆ្គងកន្លែងណាសូមអ្នកគ្នាអធិស្ឋានហ្នឹងបាទតោះយើងហោះទៅទៅបាទព្រៃអា fruit អេហ្នឹងមាន skill ហោះឥឡូវខ្ញុំបាន unlock skill ហោះមួយហើយឥឡូវហោះទៅរក May God and God អាហ្នឹង King Monkey នេះបឹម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 សុតម្ដាយបាញ់ភ្លើងប៉ាំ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 ងរត់បកាច់បកិនដាក់ម្ដាយបត់កកូនអេថាយើងបានឡើង level បាន level 24រមេនេះ energy ច្រើនវាយម្ដងបាន level 4ឡើងបាន level 4ញាក់សាច់តែម្ដងហើយគឺថាខ្ញុំអឺធ្វើការលេងនេះគឺថាខ្ញុំលេងគឺខ្ញុំចាប់បាន fruit អីគឺខ្ញុំស៊ី fruit ហ្នឹងគ្នាមិនថា fruit នោះជា fruit កាកឬក៏ fruit ល្អទេឲ្យតែខ្ញុំពវល់បានខ្ញុំនឹងស៊ី fruit ហ្នឹងគ្នាអញ្ចឹងគ្នាបើចូលចិត្តមើលវីដេអូនេះកុំភ្លេចចុច like and subscribe ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទ OK អញ្ចឹងយើងបន្តការ farm level ទៀតទៅបាទវាយ1 2 1 2 1 2 1 2បាទគេថាយើងប្រើដៃខ្លះហើយដោយសារ fruit អត់ M1 OK បើ fruit មាន M1 ធ្វើការលេងតែ fruit ទេអញ្ចឹងគឺថាវីដេអូក្រោយយើងថានឹងមាន fruit មាន M1 លេងបាទមិនតែវីដេអូក្រោយវីដេអូហ្នឹងក៏មានដែរចាំខ្ញុំអត់ប៉ះហើយវាក៏ប្រាប់តែប៉ុណ្្នឹងដែលយើងប៉ះអ្នកចិត្តល្អទៅគាត់បានមកឲ្យ fruit យើងបានមួយបាទអញ្ចឹងគឺយើងចាំអត់មើលតើ fruit ហ្នឹងគឺជា fruit អីគេបាទតោះឥឡូវខ្ញុំបានរត់ចុះរត់ឡើងក៏ឃើញអាមេនេះវាកើតអញ្ចឹងខ្ញុំក៏ទៅយក quest យក quest ដើម្បីវាយអាមេហ្នឹងឆាប់បាន level ទៅអើយកោះបន្តទៀតអញ្ចឹងណាមកដល់កន្លែងនេះក៏ចុះមកដល់ដីពឹបអាប៉ែនោះសុតងាប់បាត់ហើយនៅចេះមកសាមីឥឡូវយក quest អាប៉ែហ្នឹងទៅរកបានណាគ្នាខ្ញុំតោះទៅកន្លែងអាមេនឹងកើតវិញអាហ្នឹងនឹងឈ្មោះស្អីអត់ភ្លេចឈ្មោះបាត់ហើយតោះ flame យើង full ហើយឡើងជីក flame ហោះបាត់ហើយជីកភ្លើងបាត់ហើយដល់ចិត្តអាប៉ែនេះគឺថាអាប៉ែហ្នឹងឲ្យយំម្ដងណែបានបាទហើយយើងក៏បានមើលអស់លោក។ សកលគាត់វាយគ្នាបាទថាតនេខ្លាំងមែនតើគាត់ទៅ farm level farm អីមកវាយគ្នាពេញហ្នឹងអត់ដឹងតែពិបាកដល់ខ្ញុំ farm level វាយចឹងងាប់ទាំងអាស្អីអាសត្វទូចទូចនៅក្បែរហ្នឹងទៅមើលមើលគាត់ធ្វើអឺតោះកវាយឆ្ងាយទីបដឺមើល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 មកស៊ីសត្វខ្ញុំអីអ៊ូយយយយ៉ាគុំតែ level អត់ដល់ហើយបែងាប់ដែរមើលដេញវាយគ្នាគ្នាយើងហើយតមកខ្ញុំក៏ហោះកលឹងលេងទៅណាចាំមើលអាមេនេះកើតសល់តាមមួយនាទីជាងទៅទេឥឡូវយើងចាំទៅណាតិចទៀតចាំយើងទៅយក quest ឥឡូវយើងយក quest វាបានហើយឥឡូវអង្គុយចាំវាទៅអង្គុយចាំវាមួយនាទីខ្ញុំខ្ជិលហូប server បាទនេះកន្លែងនេះគឺថាប្រូម្នាក់នេះគឺថាចិត្តល្អខ្លាំងមែនទេបាទសុកសុកគាត់លាក់ប្លែតឲ្យខ្ញុំបាទអឺទីបំផុតខ្ញុំមាន M1 លេងហើយបាទអ៊ីតទៅបាទឆ្ងាញ់ណាស់អើយអេអេតែប៉ុណ្ណេះបាន M1 លេងគ្នាយើងនេះលេងប្រើ fruit លេងប្រើដៃឯងរួមប្រើតែ fruit សុទ្ធឯគ្នាយើងហើយចាំមើលខ្ញុំត្រូវចាប់ fruit ខ្លួនឯងឲ្យបាន fruit ណាល្អល្អតិចខ្ញុំនឹង eat fruit ហ្នឹងទៀតបាទឥឡូវនេះគឺថាយើងអឺវាយអាមេនឹងងាប់ដោយសារតែ brother មួយនេះគាត់ជួយគាត់ដាក់តែមួយជើងចិត្តងាប់ឥឡូវយើង unlock ទៅសមុទ្របន្តអើទៅសមុទ្រទៅកោះបន្តបាទគ្នាតោះយើងទៅការឡើងទូករបស់យើងដែលទិញមកពីនោះទៅបើយើងក្រយើងជាទូក free សិនបាទទៅ brother នោះគាត់មកតាមជួយ farm ទេគ្នាយើងហើយគឺថាល្អខ្លាំងមែនតើបាទនោះគាត់ហោះឡើងមកដែរហើយហើយខ្ញុំពិតជាតឹងទ្រូងទូកខ្លាំងមែនតើបាទអានេះគឺថាមកដល់កោះថ្មីហើយថាវាយយកវាយយកទៅបាទយកខ្វេះហើយសុតយកសុតយកទៅនេះខ្ទប់ក្លៀនជាងតដៃគ្មានរួចទេហើយខ្ញុំចង់បញ្ជាក់ប្រាប់គ្នាមួយទៀតគឺហ្គេមហ្នឹងខ្ញុំលេងខ្ញុំអត់អាប់ឈាមទេគឺឈាមខ្ញុំទុកតែ100ហ្នឹងមិនថាខ្ញុំ level ប្រហែលទេខ្ញុំទុកឈាមហ្នឹងឲ្យនៅ level 100 level 100ទុកឈាមហ្នឹងឲ្យនៅ100រហូតណាគ្នាគឺអត់អាប់ឈាមឲ្យឡើងបានអីមិនតិចតិចខ្ញុំអាប់តានោះអា energy នោះឲ្យវាឡើងច្រើនតិចស្នុកហើយខ្ញុំអត់និយាយរួមអត់យកដើរអត់យកអីទេភារកិច្ចរបស់ខ្ញុំគឺថា farm តែ level ឲ្យតែមិនឲ្យប្រើតែ fruit គ្នាចាំមើលតែខ្ញុំប្រើប្រាស់រយៈពេលប៉ុន្មានដើម្បី farm level ឲ្យមិនគ្នាចាំទស្សនាវីដេអូខ្ញុំបានជារៀងរហូតទៅបាទគឺថាខ្ញុំនឹងចេញជា part 1 part 2រហូតដល់ចប់ហើយខ្ញុំនឹងធ្វើ content ថ្មីទៀតបាទឥឡូវនេះគឺថា farm មកអស់ទៅ brother នោះគាត់ជួយរហូតពិតជា so respect ទៅកាន់គាត់ខ្លាំងមែនតើបាទគាត់អត់រើសអើងយើងគាត់ជួយ farm យើងទេបាទពិតជាណៃខ្លាំងតែគឺថាខ្ញុំចូលចិត្ត player បែបហ្នឹងខ្លាំងមែនតើណាគាត់លេងអត់ប្រាស់ហែកហើយសំខាន់គាត់លេងតែចេះជួយគ្នាទៀតវាគ្រាន់បើជាងសង្គមយើងសង្គមយើងបច្ចុប្បន្នអ្នកខ្លះអត់អាចជួយគ្នាថែមទាំងជន់គ្នាបលិចទៀតបាទថាมันធម្មតាទេបាទហើយខ្ញុំក៏អត់សូវចេះនិយាយហ្មងខ្ញុំមើលតាមវីដេអូហ្នឹងទៅគឺថាខ្ញុំ farm level មករហូតតតែខ្ញុំបាន level 60គ្នាហើយខ្ញុំមួយថ្ងៃគឺថាខ្ញុំលេងបានត្រឹម level 60ទេព្រោះវាមិនងាយស្រួលឡើង level ហើយណាមួយខ្ញុំអត់សូវមានពេលលេងទេគ្នាអញ្ចឹងសង្ឃឹមតែគ្នាអធិស្ឋានកន្លែងហ្នឹងថ្ងៃគឺថាខ្ញុំ up បានតែ60 level អីទេអញ្ចឹងគ្នាយើងចាំទស្សនាទាំងអស់គ្នាទៅបាទតោះយើងទៅវាយទៀត level 41 level 42 level 43តោះ up level ទៀត level 44 45 level 46 47បាទថាតឹងទ្រូងឡើងមែនតើថាពួកអស់លោកនឹងថាតាន់តាន់ដល់កគ្នាយើងអើយវាយហត់លតើយើងមក up level យើងតទៀតមកផ្លឹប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 ងាប់ងាប់បើយើងបាន50 level 50អីគ្នាគោលដៅយើងគឺថា level 60 level 60បានយើងឈប់ច្រាច់ច្រាច់ច្រាច់ញាក់សាច់ហើយយើងក៏បាន level 52ដែរគ្នាយើងហើយនេះមកខ្ទប់អាប៉ែនេះក្លិតជាងទៀតមកនេះយក level 53ចុចឡើង level តិចតិចដល់កនេះបានធំ level 53ដូចយើងស្ទើអូខេនេះនិយាយថាយើងមិនបានមកវាយអាមេនេះងាប់បាត់ហើយបាទកន្លែងហ្នឹងហើយដល់ខ្ញុំចង់សាកដែរបាទចង់សាក PVP ក៏បានបើក PVP គ្រាន់តែបើកផ្លឹបនោះគ្នាយើងងើយមួយដៃមួយដៃងាប់បាត់អើយអកឥឡូវយើងមកអង្គុយចាំអាមេនេះ4នាទីខ្ញុំខ្ជិលហូប server ដោយសារខ្ញុំ ខ្លាញ់ហូប server ទៅអត់ជួបតោះឥឡូវមេនឹងមកដាក់គាត់ទៅអាងាប់បាត់ងាប់ហើយកើតវាវិញកុំភ័យនេះយើងកើតវិញខ្ញុំមកសងស្អាមេនឹងងាប់ណាគឺថាមុននឹងវាយអាមេនឹងងាប់គឺថាខ្ញុំងាប់ម្ដង3បាទងាប់3ដងបានវាយអាមេនឹងងាប់មួយបាទតែឥឡូវយើងមកអង្គុយចាំអាមេនឹងកើតទៀតទៅបាទឲ្យគ្រប់ level 60អេអេកើតហើយនេះដាក់ទៅនេះអាអាងាប់ទៀតបាទពិតជាចង្រៃខ្លាំងមែនតើបាទតោះហើយដាក់អាមេនឹងងាប់ហើយក៏វីដេអូយើងក៏បានមកដល់ទីបញ្ចប់ដែរគ្នាមុននឹងចប់គ្នាយើងកុំភ្លេចចុច like and subscribe ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទអរគុណច្រើន bye bye.